បីសិនមកត្រង់កន្លែងទី1 8មិញបាទហើយស្ដាំគាត់ជើងក្រោមរបស់អង្គវរៈបាទច្រើនឈានចូលដល់ទឹកទី2ហើយចេញក្រៅចេញក្រៅគូអន្តរជាតិទី1ទឹកទី2គូអន្តរជាតិគូទី1ទឹកទី2បាទចាប់ដើមការប្រកួតជាបន្តទៀតហើយបាទសេបាស្ទៀនប៊ីឡាតបង្គោលគ្រាវហើយអង្គវរៈបង្គោលក្រហមបាទគឺតាមកីឡាកររបស់ព្រះជីនាចាកម្ពុជាហើយខ្ញុំបាទសូមថ្លែងអរគុណដល់ម្ចាស់ឧបត្ថម្ភធំអនុមជួយអ្នកដល់ស្នាមបៀកម្ពុជាបាទឥឡូវនេះគឺស្នាមបៀកម្ពុជាផ្ដល់រលកមហារង្វាន់មហាសំណាំងថ្មីបំផុតរាជាយរង្វាន់ម៉ូតូ5គ្រឿងរៀងរាល់ថ្ងៃនិងមហារង្វាន់ផ្សេងៗទៀតសរុបទឹកប្រាក់ដល់ទៅ5,500,000 ដុល្លារហើយក្នុងរដូវកាលផ្សព្វផ្សាយចាប់ពីខែកក្កដាឆ្នាំ2013នេះតទៅបាទរង្វាន់បាទចាយរហូតដល់អស់ពីស្តុកហើយស្របដងនៅសមគុណទៅដល់ក្រុមហ៊ុន Honda បាទ Honda Scoopy បាទនៅសមគុណដល់ភេជ្ជៈ Tensai ហើយបន្តតាមដានទស្សនាការប្រកួតគូអន្តរជាតិគូទី2ទឹកទី អាយ៉ាមកបាញ់មិញត្រូវមកដៃរបស់អង្គវិរៈទៅហើយវិលាត្រូវមកដៃទៀតជំគង់ឡាស្ដាំរបស់វិរៈទៅទៀតទៅហើយជំគង់ឆ្វេងបាទខ្ញុំបាទនឹកឃើញវិញហើយបាទការពីបាទឈ្នះពិន្ទុទៅលើកីឡាកររបស់កម្ពុជាគឺបាទទៅបីឡាត់បាទលេងទៅវិញបាទធ្វើបានទេបាទវិរៈដឹងខ្លួនបាទរើបម្លាស់បន្តិចមិនមិញមួយជើងមួយជើងស្ដាំទៀតអូហូបាយទឹកចាយបាទវិរៈតតជើងក្រោមបាយឥឡូវហើយអូតតជើងក្រោមឆ្វេងស្ដាំតតជើងក្រោមមួយទៀតតុនហើយជើងរបស់កីឡាករប៊ីឡាត់វិរៈចាប់ដើមសម្លងចូលហើយសម្លងចូលតតជើងក្រោមមួយទៀតបាទហើយសូមបញ្ជាក់ថាការប្រកួតនេះឈ្នះនឹងទទួលបានទឹកប្រាក់200,000 រៀល2ក្រុមហ៊ុន Honda Scoopy ជំគង់ឡើងបាទលេងទៅវិញឆ្វេងស្ដាំក្រសេមួយសោយឡើងពីលើទឹកក្រោមអាប់ពីក្រោមមកទៅលើបាទអាយ៉ាប៊ីឡាតចាប់ដើមដកខ្លួនថយហើយចូលអត់ចោះទេវិរៈចាប់ដើមមានទឹកចិត្តហើយស្ដាំរបស់បារាវិរៈគឺខ្លាំងណាស់បាទតាមមុជជំមុជទឹកទៅតែម្ដងបាត់បាញ់មិញអូឆ្វេងរបស់ប៊ីឡាតវិញបាទធ្វើឲ្យវិរៈក៏បាយទឹកចាយដូចគ្នាអូយបាទអាយ៉ាទឹកទី2នេះលេងមែនតើណាស្ដាំរបស់វិរៈបាញ់មិញខ្លាំងទឹកកុំមកមួយអត់ឲ្យតែចៃបត់ឆ្វេងមួយវិញរបស់ប៊ីឡាតជើងស្ដាំមួយចាប់ជើងជាប់មិនដៃឆ្វេងរបស់វិរៈបាទប៊ីឡាប្រាប់ថាវាពីក្រោយលោកកញ្ញាកណ្ដាលបាទវាថាខ្ញុំដឹងហើយតែបាយបាទតិចសោះហ្នឹងក៏ចាប់ដែរអត់អីទេបាទចាប់ទឹកទី2